កាន់បងប្អូនខ្មែរជាពិសេសផងដែរដែលសារគាត់តែមានការយល់ច្រឡំហើយបងប្អូនមួយចំនួនទៀតគាត់ថាពេលដែលគាត់ចង់បានប្រពន្ធជាស្ត្រីអ៊ីស្លាមគាត់តែព្រួយបារម្ភពីបញ្ហានៃការកាត់ចុងដោយសារតែគាត់អត់ទាន់យល់ដឹងថាតើគេការកាត់ចុងគេកាត់របៀបម៉េចអីរបៀបម៉េចឥឡូវខ្ញុំសូមមកបកស្រាយនៅក្នុងវីដេអូនេះខ្ញុំសូមមកបញ្ជាក់ត្រួសត្រាសពីបញ្ហាជារួមទៅការកាត់ចុងវាមានអត្ថប្រយោជន៍របស់វាបាទអញ្ចឹងបងប្អូនអាចស្ដាប់នៅក្នុងវីដេអូនេះបានឥឡូវខ្ញុំសូមលើកពីបញ្ហាទី1នៅពេលដែលបងប្អូនអត់កាត់ចុងអញ្ចឹងប្រដាប់ភេទមនុស្សប្រុសរបស់យើងវាមិនមានសល់សាច់ខាងចុងបើគេហៅថាសាច់ក្របលឹងណាបងប្អូនអរគ្នាអញ្ចឹងពេលដែលបងប្អូននោមមកតែហៅថាបងប្អូននោមអញ្ចឹងបងប្អូនអត់បានលាងអ្នកខ្លះគ្រាន់តែកន្លោះកន្លោះចឹកឲ្យដាក់ក្នុងខោវិញអញ្ចឹងអាចជាទឹកនោមហ្នឹងឯងវានៅដកនៅអាលើអាខ្លាញ់ស្បែករបស់យើងវាអាចបង្កទៅជាមេរោគឬក៏បាក់តេរីផ្សេងផ្សេងវាអាចធ្វើឲ្យយើងងាយកាត់ជាមួយនឹងគេហៅថាប្រមេះឬក៏អីផ្សេងផ្សេងណាដែលសារហ្នឹងវាមានមេរោគបាទទី2នៅពេលដែលបងប្អូនអត់កាត់ជាមួយនឹងសាច់ក្របលឹងហ្នឹងទេប្រភេទរបស់បងប្អូនគឺធំក្លិនបាទហើយបញ្ហាសំខាន់ជាងគេនោះការកាត់ស្បែកក្របលឹងនេះបញ្ហាសំខាន់ជាងគេគឺអនាម័យប្រភេទរបស់មនុស្សប្រុសហើយមួយបញ្ហាវិញទៀតវាអត់ងាយ